មិនបាច់កំងកាត់មិនបាច់កំងដេកបងបងចំណាយធំតែ300ជាងឯងទទួលបានទូធំស្បឹងដូចទូដេកអញ្ចឹងបងបងមិនបានខ្ញុំថាមិនបាច់កំងកាត់បងបងព្រោះកំងកាត់គឺហុយពេញផ្ទះហើយចំណាយលុយច្រើនហើយចំណាយពេលវេលាច្រើនទៀតបងបងអញ្ចឹងបងបងដាក់តែទូនេះមួយដឹងថាត្រូវហ្មងព្រោះទូនេះដូចទូដេកហ្មងបងបងងាកមកមើលសាច់ទូឲ្យចិត្តបន្តិចសាច់ទូគេបែរឡងហ្មងសាច់ថ្នាំគឺឡើងអាឡងព្រិលហ្មងបងស្អាតខ្លាំងមែនតើហ្មងនេះនេះម៉ូតគេបែបនេះចំហៀងខាងនេះកញ្ចក់ កញ្ចក់ម៉ូតបែបនេះហើយដៃអញ្ចឹងហ៎បងបងខាងក្នុងនេះយើងអាចតាំងជារបស់របរបានណាបងបងនេះតាំងជាកាបូបតាំងជាអីហ៎បងបងសម្រាប់ទ្វារវិញហ្នឹងគឺបិទ auto បែបនេះហ្មងបងបងនេះអត់មានលឺសំឡេងរំខានញ៉ៃញ៉ៃទេនិយាយទៅស្អាតម៉ូតនេះបងបងខាងលើនេះយើងអាចដាក់ជាអវ៉ៃវ៉ាន់អីបានទៀតបងបងនេះយើងបើកបើយើងអត់ដល់បងបើកអញ្ចឹងណានេះអាចដាក់ជារបស់របរកម្រាលភួយអីចឹងដែលយើងអត់ប្រើប្រាស់អីយើងអាចទុកនៅខាងលើនឹងបានបងបងនិយាយទៅស្និញ space មែនតើហ្មងណានេះទ្វារគឺបិទ auto បែបនេះ សំខាន់នៅខាងនេះមានថតកាក់ថតកាក់គេនេះដៃគេឡើងស្អាតមែនតើហ្មងបែបកញ្ចក់ចេះបងបងស្អាតទៅណាថតកាក់គេគឺ space ធំតលាយមែនតើហ្មងអត់មានស៊ី space ខាងក្នុងណាគឺតលាយហ្មងបងបងមានរហូតដល់2ថតខាងក្រោមនេះយើងអាចតាំងជាកាបូបជារបស់របររបស់តាំងអីបានទៀតបងបងខាងក្រោមហ្នឹងគឺដូចគ្នាហ្មងនិយាយទៅទិញទូនេះមួយចំណេញបានពីរបងបងបានតាំងកាបូបក៏បានឲ្យដាក់កៅអៅក៏បានដែរបងបងសម្រាប់ទំហំទូនេះវិញកម្ពស់2ម៉ែត្រ4បងបង2ម៉ែត្រ4មកកាត់2ម៉ែត្រ4គឺធំមែនតើហ្មងបងបងនេះងាកមកមើលខាងនេះវិញខាងនេះវិញណាគឺឲ្យទ្វារគេមកនេះម៉ូតបែបនេះបងបងបើកមកគឺពយោបានរកវិញវិញមែនតើបងបងខាងលើយើងអាចដាក់ជារបស់របរអីបានណាបងបងខាងក្រោមនេះយើងមានថតកាក់ទៀតនិយាយទៅម៉ូតនេះគឺមានថតកាក់ច្រើនហើយពយោច្រើនទៀតបងបងថតកាក់គឺ space ធំទលាយមែនតើម៉ូតគេបែបនេះបងបងស្អាតខ្លាំងណាស់ណានេះទ្វារគឺបិទ auto អញ្ចឹងហ្មង ចំហៀងខាងនេះវិញដូចគ្នាហ្មងបងពយោនិយាយទៅពយោបានច្រើនរោបវិញវិញរោបស៊ីកាអីគឺមួយអែមហ្មងបងហើយខាងលើយើងអាចបត់ជាកាមេរ៉ាឬក៏កៅអៅអីនៅខាងលើនឹងបានណាបងនេះបិទ auto ខាងក្រោមនេះក៏យើងមានថតកាក់ដែរណានេះថតកាក់គេគឺ space ធំហ្មងគ្រាន់ថតកាក់គេចូលប្រហែលកាក់នេះបងច្រើនមែនតើក្នុងកាក់ហ្នឹងក្នុងមួយទូនេះមានកន្លែងដាក់ច្រើនមែនតើមានតាំងពីយួរមានតាំងពីកន្លែងតាំងមានតាំងពីថតកាក់និយាយទៅច្រើនហ្មងបងទិញទូនេះមួយចំណេញមែនតើអញ្ចឹងបើសិនជាបងបងចង់បានអាចតាក់ទងមក page 7 order បានហាង7 order មានលក់ស្ថារឹមទាំងតម្លៃនិងគុណភាពធានាជូនបងមកពេញចិត្តហ្មងឬក៏អាចមកដល់ទីតាំងហាងផ្ទាល់ឥឡូវនេះយើងមានការបញ្ចុះតម្លៃនិង promotion ជូនបងជាច្រើនហាងយើងបើកពីម៉ោង8ព្រឹករហូតដល់ម៉ោង8យប់ទីតាំងហាងនៅលើផ្លូវ598ជាពិសេសប្រុសសង្ឃតែ3នាទីបងបងហាងយើងនៅខាងឆ្វេងដៃ bye bye.